បន្ទាប់ពីមានការចាប់ប្រកាន់ពីសំណាក់សៀមថាមានខ្យល់ពុលថាបានកើតឡើងដោយភ្លើងឆេះមកពីកម្ពុជាក្រសួងបរិស្ថានកម្ពុជាបានបដិសេធថាការបំពុលខ្យល់នៅទីក្រុងបាងកកមិនមែនមកពីភ្លើងឆេះនៅកម្ពុជាឡើយកាលពីពេលថ្មីនេះ The Nation របស់ថៃបានចុះផ្សាយថាការបំពុលខ្យល់នៅទីក្រុងបាងកកមានប្រភពមកពីភ្លើងឆេះនៅក្នុងប្រទេសកម្ពុជានោះក្រសួងបរិស្ថានកម្ពុជាបានបំភ្លឺថាការបំពុលខ្យល់នៅទីក្រុងបាងកកគឺកើតឡើងដោយប្រភពក្នុងស្រុកជាចម្បងដូចជាការបំភាយពីការដឹកជញ្ជូនជាដើមសេចក្តីប្រកាសព័ត៌មានមួយក្រសួងបរិស្ថានបានបំភ្លឺដល់ស្ថាប័នសារព័ត៌មានជាពិសេសសារព័ត៌មាន The Nation និងសាធារណជនជាតិនិងអន្តរជាតិថាដោយផ្អែកលើភស្តុតាងបច្ចេកទេសនិងលក្ខខណ្ឌឧតុនិយមការបំពុលខ្យល់ដោយការកើនឡើងកំហាប់ភាគល្អិតនិច្ចល PM 2.5 នៅទីក្រុងបាងកកគឺកើតឡើងដោយប្រភពក្នុងស្រុកជាចម្បងដូចជាការបំភាយពីការដឹកជញ្ជូនក្នុងនោះទីក្រុងបាងកកមានចំនួនយានយន្តនិងសកម្មភាពចរាចរណ៍មមាញឹកខ្លាំងក្នុងការបំភាយពីសកម្មភាពឧស្សាហកម្មធូលីការដ្ឋានសំណង់និងការប្រើប្រាស់ថាមពលក្នុងទីក្រុងក្រសួងបរិស្ថានបន្តថាយោងតាមលទ្ធផលស្ថានីយ៍តាមដានត្រួតពិនិត្យគុណភាពខ្យល់នៅជិតព្រំដែនកម្ពុជាថៃកំហាប់ PM 2.5 មានការកើនឡើងលើសស្តង់ដារបន្តិចក្នុងកម្រិតសន្ទុះពណ៌លឿងប៉ុន្តែនេះមិនមែនមានន័យថាខ្យល់ពីប្រទេសកម្ពុជាទៅបំពុលទីក្រុងបាងកកនោះទេដោយហេតុថាកម្ពុជាកំពុងទទួលរបបខ្យល់មូសុងប្រាំងដែលមានទិសដៅខ្យល់បក់ពីទិសខាងជើងមកត្បូងមានន័យថាទិសខ្យល់បក់ពីឈូងសមុទ្រដូចជាបង្ហាញនៅក្នុងផែនទីទិសខ្យល់របស់មជ្ឈមណ្ឌលឧតុនិយមអាស៊ាន ASMCជាមួយគ្នានេះអំឡុងពេលដែលទីក្រុងបាងកកជួបប្រទះបញ្ហាបំពុលខ្យល់កម្ពុជាក៏បាននឹងកំពុងជួបប្រទះលក្ខខណ្ឌអាកាសធាតុមិនអំណោយផលដូចគ្នាដូចជាការជួបប្រទះនឹងខ្យល់ត្រជាក់ស្ងប់ដែលជាកត្តាយ៉ាងសំខាន់ធ្វើឲ្យការបក់យកភាគល្អិតមិនបានរយៈចម្ងាយឆ្ងាយពលមិនអាចទៅដល់ទីក្រុងបាងកកបានឡើយ